សូមជម្រាបសួរបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះនឹងខ្ញុំមកចែករំលែកពីរបៀបធ្វើស៊ុបខួរជ្រូកឲ្យមានរសជាតិឆ្ងាញ់ហើយគ្រឿងផ្សំដ៏សំខាន់បំផុតរបស់យើងនៅក្នុងសម្លស្ុបនេះគឺខួរជ្រូកការ៉ុតសាច់ម៚ជលផ្កស្អីចិញ្ច្រាមជីវណ្សួយខ្ញុំអត់មានដាក់ស្លឹកខ្ទឹមចំនួនចាសឥឡូវនេះទឹកសម្លរបស់យើងពុះហើយធ្វើការបងអំបិលមួយស្លាបព្រាកាហ្វេម្សៅស៊ុបមួយស្លាបព្រាកាហ្វេទឹកត្រីមួយស្លាបព្រាបាយ មករែកកន្លាស់ស្លាព្រាកាហ្វេខ្ទឹមចិញ្ច្រាំមួយស្លាព្រាកាហ្វេដាក់ការ៉ុតនិងសិតមជុលចូលបន្ទាប់ពីពុះយើងដាក់កកសរមួយស្លាព្រាកាហ្វេរួចហើយធ្វើការភ្លក់បន្ទាប់ពីខ្ញុំធ្វើការភ្លក់ហើយឃើញថាសម្លយកមានរជិតស្អាតអញ្ចឹងខ្ញុំធ្វើការថែមទឹកត្រីមួយស្លាព្រាបាយមកសាសុខกี่ស្លាព្រាកាហ្វេ ធ្វើការគោរួចហើយភ្លក់មសាទៀតឃើញថាលមមហើយយើងដាក់ខួរជ្រូកចូលចម្ពោះខួរជ្រូកយើងត្រូវធ្វើការសម្អាតយកសសៃឈាមឲ្យស្អាតរួចហើយធ្វើការបិទកម្របរងចាំឲ្យពុះយើងបើកកម្របឡើងវិញយកវេកទៅធ្វើការគោធ្នោមធ្នោមដើម្បីកុំឲ្យខួរជ្រូករបស់យើងបែកបន្ទាប់មកខ្ញុំធ្វើការភ្លក់ទឹកសុបម្ដងទៀត សម្រាប់រស់ជាតិសុបនេះគឺយើងធ្វើយ៉ាងណាកុំអោយប្រៃពេកពីព្រោះសុបនេះយើងធ្វើឡើងសម្រាប់ញ៉ាំលេងឬញ៉ាំសម្រាប់បើកកម្លាំងណែដែលមានអារម្មណ៍ថាញ៉ាំអីទៅហើយនៅតែគ្មានកម្លាំងញ៉ាំអីក៏មិនមានរស់ជាតិឆ្ងាញ់អាចធ្វើសុបនេះញ៉ាំបានគឺជួយកម្លាំងមែនតើបងប្អូននឹងខ្ញុំក៏សូមអរគុណមីងខ្ញុំខ្លាំងមែនតើគាត់បានជួយរកទិញខួចឫកឲ្យនឹងខ្ញុំអរគុណមីង ចា៎ឥឡូវនេះទឹកសုပ်យើងពុះហើយខ្ញុំធ្វើការស្រង់ពពុះចេញឲ្យស្អាតបន្ទាប់ពីស្រង់ពពុះចេញអស់ហើយសုပ်ខួរជ្រូករបស់យើងឆ្អិនរួចរាល់ហើយធ្វើការដោះដាក់ចានហើយចរ្បាច់ទឹកក្រូចឆ្មាដាក់ម៉េច រាយកោតិចតិចដើម្បីឲ្យទឹកក្រូចឆ្មានិងម្រេចចូលសັບជាតិគ្នាបានល្អឥឡូវយើងបានសុខខួជ្រូកក டை ក adau មានក្លិនឈ្ងុយហើយនឹងរស់ជាតិឆ្ងាញ់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូអំពីការធ្វើសុខខួជ្រូកតាំងពីដើមរហូតដល់ចប់បាយបាយ